មកបង្ហាញមុខម្ហូបខជើងជ្រូក អញមុខឲ្យបងប្អូនបានស្គាល់នេះហ្នឹងហើយមុខអ្នកខយើងជ្រូកហ្នឹងណា ហ្នឹងហើយល្បីតែខយើងជ្រូកឆ្ងាញ់ខយើងជ្រូកឆ្ងាញ់ហើយខជើងជ្រូកហ្វេនខយើងជ្រូកអីចឹងណាបងប្អូនហ្នឹងហើយឥឡូវនេះពងខទៀតហើយនេះ ទៀតហើយបងប្អូនហ្នឹងហើយអឺថ្ងៃនេះម្ហូបមុខជើងខជើងជ្រូកយើងចិត្តឆ្អិនដែរនេះវាយើងខាសទឹកហើយហ្នឹងហើយវាចិត្តខាសទឹកហើយយើងកូរចឹងមកខ្ញុំមានបទពិសោធន៍តិចតួចចង់ប្រាប់បងប្អូនថាយើងកូរវាហ្នឹងកូរតដាច់ទឹកលមួតឲ្យស្អិតណាបងប្អូនណាហ្នឹងហើយកូរតដាច់ទឹកឲ្យស្អិតលមួតតដាច់ទឹកព្រៃហ្នឹងហើយហ្នឹងបានវាក្រហមចូលក្រហមល្អហើយបានវាយើង ស្លខទៅវាឆ្ងាញ់បងប្អូនហើយវារសជាតិវាចូលរសជាតិល្អហ្នឹងហើយមានអីទេបងប្អូនថ្ងៃនេះមកបង្ហាញពីមុខម្ហូបខយើងជ្រូកហ្នឹងហើយខ្ញុំបង្ហាញច្រើនដងច្រើនសាយណាបងប្អូនហ្នឹងហើយតែបងពេញនិយមណាបងប្អូនហ្នឹងហើយខយើងជ្រូកបែបនេះបងប្អូនហ្នឹងហើយឆ្ងាញ់ហ្នឹងហើយអាចសាកបានបងប្អូនអាចសាកបាននេះមុខម្ហូបនេះខ្ញុំហ្វេនហើយហ្វេនខយើងជ្រូកហើយហ្នឹងថ្ងៃនេះខយើងជ្រូកទៀតហើយបងប្អូនហ្នឹងហើយហ្នឹងហើយ មានអីទេមួយ admin ចូលចុងភៅមួយរយៈនេះ នៅតែចង្ក្រានវល់តែចង្ក្រានហ្នឹងបងប្អូនហ្នឹងហើយឥឡូវទៀតហើយស្លខទៀតហើយបងប្អូនហ្នឹងហើយហ្វេនយើងជ្រូកទៀតហើយបងប្អូនច្រើនបងប្អូន ថ្ងៃនេះខ្ញុំមិនថាจะបានទៅលក់ទេបងប្អូនរវល់ការងារផ្ទះណាបងប្អូនតែថ្ងៃនេះក៏ឆ្លៀតខជើងជ្រូកហូបដែរបងប្អូននេះបងប្អូនបើចង់ហូបអីអាចមកផ្ទះ admin បានឃើញអត់ហ្នឹងហើយ admin ខមានខជើងជ្រូកចឹងណាហ្នឹងហើយណោះមកសាកស្នាដៃ admin មើលនេះរសជាតិបែបណាបងប្អូនហ្នឹងហើយឥឡូវពងចិត្តខាស់ទឹកហើយបងប្អូនឃើញអត់ចាប់ដើមស្អិតតិចតិចហើយហ្នឹងហើយចូលរសជាតិឆ្ងាញ់អស់តោះហើយស្នាដៃ admin មិនលំលំទេបងប្អូនហ្នឹងហើយ មិនលំលំទេគ្រាន់តែមើលចង្ងាយគេក៏តំណងដែរបងប្អូនហើយចាប់ដើមតំណងតិចតិចហើយនាំឆ្អិនទៀតអូតែវាឈ្ងុយវិញឈ្ងុយឡើងខ្ទិះតែម្ដងបងប្អូនឈ្ងុយជាតិអត់ទៅហើយឡើងក៏អេមតែម្ដងបងប្អូនឃើញអត់អូអស់តោះអស់តោះអស់តោះចិត្តដាច់ទឹកហើយបងប្អូនចិត្តដាច់ទឹកហើយកោខ្ញុំកោមកចំហៀងដៃមកចំហៀងបងប្អូនខ្ញុំកោដៃមកចំហៀងធ្វើដៃមកហៀងទៅទុកឆ្នាំងដៃមកហៀងកោអានោះស្រួលណាបងប្អូននេះតែកោដៃចំហៀងដៃចំហៀងកាន់ទូរស័ព្ទអីចឹងហ្នឹងហើយថតបង្ហាញ ឲ្យបងប្អូនបានឃើញបានទស្សនានៅ admin ខជើងជ្រូកតំណងអត់នេះណាបងប្អូនហ្នឹងហើយតំណងណាស់បងប្អូនអើយនេះក្រហមហ៎ឃើញក្រហមអត់បងប្អូនហ្នឹងហើយបើបងប្អូនចង់ចេះរបៀបខជើងជ្រូក admin អាចចូលក្នុងមើលវីដេអូ admin បានហ្នឹងហើយ admin បង្ហាញច្រើនណាស់បងប្អូនហ្នឹងហើយរបៀបខវិធីសាស្ត្រខខុសៗគ្នាបងប្អូនហ្នឹងហើយអាចចូលមើលមើលហ្នឹងហើយនេះបងប្អូនតំណងណាស់បងប្អូនអើយឥឡូវចិត្ត ចិត្តចិត្តនេះឲ្យចិត្តដាច់ទឹកបងប្អូនវាយើងដាច់ទឹកអញ្ចឹងយើងចាក់ទឹកចូលមកចាក់ទឹកឲ្យយើងងាស់ចោលតឆ្អិនបងប្អូនតហ្នឹងហើយនៅច្របច្របតិចតិចហ្នឹងហើយផ្អែមប្រៃផ្អែមប្រៃផ្អែមប្រៃអាហ្នឹង